ជាបឋមសូមអញ្ជើញប៉ៃខានារីទី1គឺលោកស្រីចេនសុភិបស្ថាបនិកក្តីដំបានខ្មែរឡើងមកប្រកួតបញ្ជូនសាររយៈពេល7នាទី ជាបឋមខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំព្រះធិរៈនៅក្នុងក្របព្រះអង្គសូមគោរពគណៈធិបតីសូមគោរពឯកឧត្តមលោកជំទាវលោកលោកស្រីនិងសូមស្វាគមន៍អង្គវេទិកាទាំងមូល ចានញញខ្ញុំឈ្មោះជែនសុភាពជាស្ថាបនិកកៃតំបានខ្មែរថ្ងៃនេះញញខ្ញុំមានកិត្តិយសណាស់ដែលបានកម្មវិធីរដ្ឋាភិបាលលីដឌីងអញ្ជើញញញខ្ញុំចូលរួមធ្វើជាបេក្ខនារីប្រកួតនៅក្នុងកម្មវិធីភាពជាអ្នកដឹកនាំតកតងទៅនឹងការបង្កើតបរិយាកាសយ៉ាងដូចម្ដេចដើម្បីឲ្យមនុស្សម្នាក់ៗខ្លាចជាអ្នកដឹកនាំអញ្ចឹងខ្ញុំជឿថាលោកលោកស្រីជាពិសេសបងប្អូននិស្សិត សិស្សដែលព្រមទាំងរៀមច្បងដែលអញ្ជើញចូលរួមនៅទីនេះភ្នាក់ងារច្រើនក៏សិតតែជាអ្នកដឹកនាំហើយជាពិសេសបងប្អូនដែលមកចូលរួមស្ដាប់នៅទីនេះខ្ញុំគិតថាសិតតែម្នាក់មកចង់ចូលរួមស្ដាប់ដើម្បីបានចំណេះដឹងយកទៅដើម្បីធ្វើយ៉ាងណាខ្លួនឯងខ្លាចជាអ្នកដឹកនាំដែរខ្ញុំចង់ជម្រាបសួរទៅអង្គវេទិកាទាំងមូលថាតើទាំងអស់គ្នាពិតជាចង់ខ្លាចជាអ្នកដឹកនាំដល់ល្អមែនទេ ចាអញ្ចឹងចង់ដឹកនាំប្រមាណអ្នកដែរជាអ្នកដឹកនាំដល់ល្អអញ្ចឹងសូមលើកដៃមួយមកចាអញ្ចឹងច្រើនមែនតើនៅក្នុងនេះគឺថាសិតតែអ្នកចង់ខ្លាចជាអ្នកដឹកនាំល្អអញ្ចឹងសម្រាប់ខ្ញុំមានបទពិសោធន៍និងចំណេះដឹងខ្លះៗសម្រាប់យកមកចែករំលែកនៅពេលនេះដើម្បីឲ្យយើងម្នាក់ៗអាចសាងបរិយាកាសឲ្យខ្លាចខ្លួនជាអ្នកដឹកនាំបាន ខ្ញុំសូមលើកយកតែ3ចំណុចធំៗទេយកមកចែករំលែកនៅពេលនេះយើងដឹងហើយពាក្យកន្លឹះថាពាក្យថាដឹកនាំយើងដឹងហើយថាពាក្យថាដឹកនាំនោះត្រាតែយើងអាចដឹកនាំក្រុមណាមួយមិនថាក្រុមតូចឬក្រុមធំឲ្យសម្រេចបានគោលដៅរួមមួយជាពិសេសគឺបានទៅដល់គោលដៅដែលយើងម្នាក់ៗចង់បាននេះគឺគេហៅថាដឹកនាំដឹកឲ្យដឹកឲ្យដល់គោលដៅទៀតចា នៅក្នុងនេះខ្ញុំចង់ធ្វើការចែករំលែកតកតងទៅនឹងការដឹកនាំយើងសាំងបរិយាកាសរបៀបម៉េចចាសម្រាប់ខ្ញុំខ្ញុំឲ្យ3ចំណុចធំៗទី1គឺយើងត្រូវរៀនទី2គឺរៀនធ្វើទី3រៀនចែកនៅកន្លែងនេះតកតងនឹងរៀនយើងហៅថា learn to learn គ្រប់អ្នកដឹកនាំទាំងអស់បើសិនជាយើងចង់ឲ្យខ្លួនយើងខ្លាចជាអ្នកដឹកនាំមិនបកគោទាំងអស់គឺយើងត្រូវតែជាមនុស្សដែលបន្តការអភិវឌ្ឍខ្លួនឥតឈប់ឈរ ចាបានន័យថាយើងត្រូវសាងខ្លួនយើងយ៉ាងណាតាមរយៈការសិក្សាជាពិសេសការអានការចូលរួមស្ដាប់សិក្ខាសាលាកម្មវិធីផ្សេងៗធ្វើយ៉ាងណាឲ្យការអភិវឌ្ឍចំណេះដឹងយើងរបស់យើងកាន់តែកើនឡើងជារៀងរាល់ថ្ងៃពីព្រោះសម័យបច្ចេកវិទ្យាទំនើបតិចណូឡូជីគឺត្រូវការអ្នកចេះដឹងជាទីបំផុតអញ្ចឹងបើសិនជាយើងអាចអភិវឌ្ឍខ្លួនយើងទេគឺយើងមិនអាចក្លាយជាអ្នកដឹកនាំបានល្អទេ ហើយចំណុចនេះខ្ញុំអាចតម្លៃទៅលើការអានជាសំខាន់ដូចជាលោកទ្រូហារីទ្រូម៉ានជាប្រធានាធិបតីទី31របស់សហរដ្ឋអាមេរិកលោកនិយាយថាគ្រប់អ្នកដឹកនាំទាំងអស់សុទ្ធតែជាអ្នកពូកែអានប៉ុន្តែមិនមែនគ្រប់អ្នកអានទាំងអស់សុទ្ធតែជាអ្នកដឹកនាំទេមួយទៀតគឺការស្ដាប់អ្នកដឹកនាំទាំងអស់ត្រូវតែពូកែស្ដាប់បើមិនជាគាត់អាចពូកែស្ដាប់ទេគាត់មិនអាចក្លាយជាអ្នកដឹកនាំល្អបានទេគឺស្ដាប់គ្រប់ ពីក្រុមមជ្ឈដ្ឋានដែលនៅជុំវិញខ្លួនទាំងពីអ្នកនៅក្រៅមកគាត់អ្នកដូចគ្នាហើយនឹងមិត្តភក្តិមជ្ឈដ្ឋានការងារបន្តមកទៀតតកតងនឹងការងារយើងឃើញហើយវាក្មិនយើងប្រកែប្រកែប្រឹងមិញសិតតែជាអ្នកប្រកែងារយើងឃើញអ្នកម្នាក់ស្ដាប់គាត់តែខ្ញុំទាំងអីគឺគាត់ប្រកែងារយើងជក់ចិត្តអញ្ចឹងគឺជាអ្នកដែលនិយាយឲ្យគេចង់ស្ដាប់ហើយមានឥទ្ធិពលក្នុងការងារធ្វើឲ្យអ្នកដទៃមានចំណឿចិត្តហើយមានគេហៅថាក្តីសង្
បើយើងចង់ធ្វើឲ្យខ្លួនយើងខ្លាចជាអ្នកដឹកនាំល្អយើងត្រូវតែជាមនុស្សប្រកាយធ្វើមិនមែនប្រកាយតែនិយាយទេបានន័យថាត្រូវតែដឹកនាំដោយការធ្វើ lead by example អញ្ចឹងបើសិនជាយើងអត់ប្រកាយធ្វើយើងមិនមែនជាមនុស្សដឹកនាំល្អទេដឹកនាំដោយការទទួលខុសត្រូវធ្វើដោយមានការទទួលខុសត្រូវខ្ពស់ធ្វើដោយការគោរពធ្វើដោយការបើកចិត្តទូលាយក្នុងការធ្វើការងារធ្វើយ៉ាងណាឲ្យខ្លួនយើងដឹកនាំក្រុមការងារយើងឲ្យបានសម្រេចគោលដៅចា៎ជាពិសេសខ្ញុំចង់ផ្ដោតសំខាន់ដូចជាខ្ញុំជាស្ថាបនិកនៃបាញ់ខ្មែរខ្ញុំបានដឹកនាំសហគមន៍តាំងពី20គ្រួសាររហូតដល់ជិត200គ្រួសារហើយខ្ញុំធ្វើដោយការទទួលខុសត្រូវធ្វើយ៉ាងណាឲ្យសហគមន៍របស់ខ្ញុំទទួលការរីកចម្រើនរស់នៅដោយភាពម្ចាស់ការខ្លួនឯងធ្វើយ៉ាងណាឲ្យគាត់
សប្បាយចិត្តក្នុងការធ្វើការងារដើរតាមកោដៅមួយឈ្មោះតរោការសម្រេចធ្វើឲ្យផលិតផលខ្មែរកិច្ចតម្បាញខ្មែរកាន់តែរីកចម្រើននិងមានការទទួលស្គាល់ទាំងក្នុងប្រទេសនិងក្រៅប្រទេសនេះជាចំណុចដែលហៅថាធ្វើទី3គឺរៀនចែករំលែកយើងចង់ខ្លាចជាអ្នកដឹកនាំទោះតែយើងជាមនុស្សប្រកាយចែកចែកនេះគឺមិនមែនចែកសំដៅទៅលើតែចែកលុយចែកឡានចែកទេគឺចែកចំណេះដឹងចែកជំនាញធ្វើយ៉ាងម៉េចក៏ដោយចា៎សូមអរគុណសូមអរគុណលោកស្រីចេងសុភាពស្ថាបនិកកៃដំបានខ្មែរដើមបីមោទនភាពក៏អូដងអូដងនៃគ្រួសារខ្ញុំនឹងមនុស្សជាតិ